អ្នកទទួលបានការរិះគន់ពីមិត្តរួមការងារឬមេរបស់អ្នកប៉ុន្តែជួនកាលវាមិនមែនជាការរិះគន់ក្នុងន័យស្ថាបនាទាំងអស់នោះឡើយតទៅនេះគឺជាកិច្ចលើកខ្លះៗក្នុងការដោះស្រាយបញ្ហាទាំងនេះស៊ូស៊ូស៊ីមានសាច់ប្រៀបពិតៗ1ស្ដាប់ទោះបីអ្នកយល់ស្របឬប្រឆាំងក្តីក៏បីស្ដាប់ឲ្យចប់និងមិនត្រូវតបតដោយការខឹងច្រឡោតឡើយពេលខ្លះគេរិះគន់ពិតជាចង់ឲ្យអ្នករៀបចំរាយក្នុងការងារប្រកបមែន2កុំរើយកមកដាក់ខ្លួនឯងបើទោះបីពេលខ្លះមានអារម្មណ៍ជិះចាប់ខ្លាំងតែត្រូវចាំថាគេរិះគន់ការងារអ្នកមិនមែនអ្នកនោះទេ3គិតវិជ្ជមានពិចារណាថាវាគ្រាន់ជាការបង្អាប់ចន់ពន្លិចឬវាអាចជួយឲ្យអ្នកដឹងពីចំណុចខ្សោយដើម្បីអភិវឌ្ឍខ្លួនឯងទៅថ្ងៃក្រោយ4កុំឆ្លោះតបតភ្លាមៗឆ្លោះតបភ្លាមៗទាំងកំហឹងដូចជាយកសាំងចាក់ទៅលើភ្លើងពេលខ្លះអ្នកអាចស្ដាយក្រោយព្រោះបាននិយាយពាក្យមិនគួរនិយាយព្រមទាំងប៉ះពាល់ដល់ការងារថែមទៀតផង5កុំខ្លាចក្នុងការយកឈ្នះលើការរិះគន់សួរបញ្ជាក់ជីករឹសជីកគល់អំពីចំណុចដែលគេរិះគន់ទាំងនោះបើគេមានហេតុផលត្រឹមត្រូវយើងក៏ត្រូវទទួលនិងប្រឈមជាមួយនឹងការពិតនិងព្យាយាមយកនឹងការលម្អវាឲ្យបាន